Sugar Free មានជាតិស្ករ 100% ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចពេញកម្លាំងបាន Strabie Cambodia ចូលរួមអបអរអាពាហ៍ពិពាហ៍អ្នកជាមួយរង្វាន់ប្រាក់សុទ្ធសរុប 1 លាន ដុល្លារ ដោយគ្រូតើឲ្យកូនអ្នកកាន់តែច្រើន អ្នកទឹកប្រាក់មហាសាលសរុប 500,000 ដុល្លារជាមួយសុភមង្គលដ៏អស្ចារ្យពី Bali Black ប្រេងរំអើកកោសមិចផ្ដល់ភាពទុកចិត្តជានិច 99 អ្នកល្អអាក្រក់តែម្នាក់យើងលួចអាម្នាក់ហ្នឹងមកចំលើក 99 ហ្នឹងនេចំមន្ត្រីល្អធ្វើការចង់ខ្សែជីវីវិញហើយតើអូនអត់លុយអឺចង់ធ្វើចវាយស្រុកទៀតមិនអីទេអើយមិនអីទេលោកមន្ត្រីអើយថ្ងៃនេះធ្លាប់តែដើរលួចគេ ពីភូមិមួយទៅភូមិមួយអរតមន្ត្រីណាដែលអាក្រក់ធ្វើបាប្រជាជនលួចអាទាំងអស់ប៉ុន្តែឃើញមន្ត្រីម្នាក់នេះល្អណាស់គិតធ្វើម៉េចចេះគាត់ចង់ធ្វើជាចវាយស្រុកគាត់មានឋានៈតូចតាចប្រជាជនបានច្រើនរួចចុះតម្មគាត់ឡើងជាចវាយស្រុកទៀតនោះ ប្រកាសជាប្រជាជននោះអាចរស់បានស្រួលហើយអាចធ្វើឲ្យប្រជាជននឹងប្រកបមុខរបរចិញ្ចឹមជីវិតនឹងបានស្រួលហើយមានយុទ្ធធម៌ត្រឹមត្រូវទៅអាល្អប្រាក់ដែលយើងខំលួចបានយើងទុកអូ 40 កហបណៈມັນថ្មីឯងខ្ញុំនឹងជួយទេវតាពិតជាមានពិត លោកមន្ត្រីកំភៃទេវតានឹងជួយលោកមន្ត្រីហើយអូអាថ្ងៃនេះចាត់ទុកថាលៀបក៏លៀបសយក៏សយទៅចោះມັນបានយកទ្របចេញពីផ្ទះក៏យកទ្របដាក់ចូលក្នុងផ្ទះនឹងវិញចោះມັນថ្មីទេ 40 កហបណៈມັນជាបញ្ហាលោកមន្ត្រីចាំតែទទួលឋានៈជាចវាយស្រុកចោះ ទៅយកពីផ្ទះដាក់ឲ្យគាត់អាទៅផ្លែសិនអូថ្មនេះហើយអាងឹតឆឹងហើយគាត់ចូលសម្រាក់អស់ហើយអូ40កហបណៈមិនតិចទេច្រើនយើងខំសំសឹងតែងាប់មមតែបាន ប៉ុន្តែມັນអីទេដើម្បីមន្ត្រីល្អម្នាក់យើងហ៊ានលះបង់ទោះបីជាយើងខំប្រឹងការងារទាំងយប់ទាំងថ្ងៃគឺថាដើរលួចគេនេះក៏យើងក៏មិនតូចចិត្តដែរអូដាក់គៀនជាងនេះងើបមកឃើញហ្មងហេដាក់គៀនជាងជិតគាត់ពេក វ៉មកដាក់ប្រប្រប់គាត់ភ្ញាក់រត់មិនទាន់ថាឯងទៅលួចទៀតងាប់ដាក់ខាងក្រោយហ្មងដាក់ក្បាលដំណេកហ្នឹងហ្មងអើយឲ្យវីអើយស្មានតែឲ្យមិនទាន់ងើបទៀតឯងមកពីផ្សារវិញទៅហើយហ្នឹងណាព្រឹកឡើងថ្ងៃចាំងគូទៅនៅមិនទាន់មកវិញអើយវីអើយ អើវីអើយហើយថ្ងៃចាំងគូតហើយមិនទាន់ក្រោកទៀតថ្ងៃហ្នឹងក៏អស់កម្លាំងហើយអស់កម្លាំងម្ល៉េះអើយាយវីអាយាយវីអស់កម្លាំងចាយហើយអស់កម្លាំងកាយហើយអស់កម្លាំងចិត្តទៀតអីអើវីអើដូចថាវាដេកមិនលក់បក់មិនលហើយពីរឿងអា 40 វាមកលក់អាចិតភ្លឹងហ្នឹងណាឥឡូវអើវាឯងទៅលុបមុខលុបអីទៅណាខ្ញុំទៅសារមុងសារអីណាចាអើអើវាអើវាហៃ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 អើវាអើវាអើវាបាច់ៗៗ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 ៗ
អើវ៉ៃដូចជាមិនដែលយើងមិនដែលដាក់ចិត្តឯកហោមនៅកន្លែងគៀននឹងណាអត់ទេឡើងឡើងឡើងបាថ្នក់អើឲ្យវាមកថ្នក់អញ្ចឹងឯងអីដូចចម្លែងខ្ញុំឆ្ងល់ណានេះមើលឯងទៅមើលម្ដងឥឡូវឯងជួយជួយទៅមើលខ្ញុំមើលកុំឲ្យថាខ្ញុំស្វាងភ្នែកតែឯងណាឲ្យវាចឹងចឹងមើលមើលខ្ញុំខ្ញុំទៅមើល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 អូអូអើវាឯងមែនតែណាមែនតែនយាយវាអូយអត់ស្រួលឯងឲ្យវាយ៉ាងព្រាកព្រាកវាក្នុងអាដែងប្រវត្តិតៃក្ហមហ្នឹងចាអើឯងសងសៃទេវតាប្រទៀនមែនមែនតែឲ្យវាឥឡូវខ្ញុំទៅយកមកមើលសិនណាឲ្យវាអើឯងទៅយកមកមើលយកមកយកមកមើលឯងទៅយកមកបោះមកមកអើអើមកមើលអូអូឲ្យវាអូយស្រីមើលឲ្យស្រីមើលស្រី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 អូឲ្យវាឲ្យឲ្យវាម៉ែវាមានរាប់មើលហ្មងគ្រប់ចំនួននេះនៅ40តំងឲ្យវា40កហាបណាចាចាអូសប្បាយចិត្តណាស់ម៉ែវាហើយតែប្នេះបានឡើងច្បាយស្រុកទៅកាន់នៅកន្លែងស្រុកនោះហើយអូអោអោលោកទេវតាអើយលោកទេវតាសប្បាយចិត្តអី3ម៉ាសេអីណាអី3ម៉ាសេអីណាសុយណាលេងកាអី3ម៉ាសេអីយ៉ាសុយណាលេងកាបានប្រាំងហើយណាឡើងជាចវាយស្រុកបានប្រាំងហើយណាឡើងជាចវាយស្រុកអូយអើវាអើយអញ្ចឹងបានអត់ថាការបួងសួងខ្ញុំនឹងពិតជាស័ក្តិសិទ្ធិមែនណាអើវានេះដោយសារតែយើងខំប្រឹងប្រែងទាំងប្តីទាំងប្រពន្ធធ្វើនៅអំពើល្អចាភាពស្មោះត្រង់ជាមួយនឹងប្រជានារីជាមន្ត្រីម្នាក់ដែលគេកោតសរសើរអញ្ចឹងទេវតានៅថែរក្សាបរមរាជវាំងប្រទានឲ្យតើអើវាអើយហើយខ្ញុំក៏សូមអរគុណដល់ទេវតាដែលបានប្រទានប្រាក់40កហាបណៈនេះយកមកឲ្យប្តីខ្ញុំឡើងទៅជាចវាយស្រុកអើវាអើយឥឡូវមកវាចាចាឯងនៅផ្ទះណាចាចាចាខ្ញុំយកប្រាក់40កហាបណៈនេះចាទៅថ្វាយបកគោណាចាឪវាប្រញាប់តិចទៅឪវាណាខ្ញុំធ្វើបាយធ្វើទឹកចាំណាឪវាចាំពេលមកវិញយើងហូបជុំគ្នាខ្ញុំវាសិនហើយម៉ែណាទៅឲ្យបានសេចក្តីសុខណាឪវាណែម៉ែវាអើយមើលផ្ទះមើលសបាយខ្ញុំទៅសិនហើយទៅទៅចាំឪវាទៅឲ្យខ្ញុំប្រញាប់ទៅដល់បរមរាជវាំងអូយលោកអើយលោកសบายចិត្តអីម្លេះទេតែប៉ុណ្ណេះប្តីខ្ញុំខ្លាចទៅជាចវាយស្រុកឯលោកឯលោករំភើបចិត្តណាស់